ជំរាបសួរសួស្តីពុកម៉ែបងប្អូននេះជា drone model Xiaomi ដែលមានរូបរាងស្អាតមានភ្លើងចម្រុះពណ៌លើក្រោមឆ្វេងស្ដាំហើយមានកាមេរ៉ាប្រភេទ 4K ដែលយើងធ្វើការផ្តល់រូបភាពកាន់តែច្បាស់ជាងមុនមាន sensor ខាងក្រោម sensor ខាងលើឆ្វេងស្ដាំការពារបុកយើងអាចកម្រិតគោលដៅហោះហើរបានកុំព្យូទ័រដៃពីរវាធ្វើការថតខ្សែប្រវត្តិមានមុខងារត្រឡប់ឆ្វេងស្ដាំមកក្រោយហើយយើងអាចបញ្ជាតាមទូរស័ព្ទដៃដើម្បីឲ្យវាហោះហើរតាមអ្វីយើងចង់បានហើយ drone នេះដែរគឺមាន tele មាន drone មានថ្មមានរបាំងការពារហើយយើងអាចបញ្ជាតាម tele ក៏បានតាមទូរស័ព្ទដៃក៏បានក្នុងការហោះហើរមានថែមអីវ៉ាន់ដូចជាការពាររបាំងនេះមាន4ស្លាបមានថែមដល់2ហើយ drone នេះយើងអាចប្រើ tele បញ្ជាហោះហើរក៏បានយើងអាចប្រើជាមួយទូរស័ព្ទហោះហើរក៏បាន OK ឥឡូវយើងបញ្ចូលមួយនេះរបាំងការពារវានេះយើងអាចដាក់ក៏បានមកដាក់ក៏បានសម្រាប់បងប្អូនយកទៅរៀនថ្មីបងប្អូនគួរដាក់ទៅដើម្បីការពារកុំឲ្យបាក់ខូចខាតអីចឹងណា OK ឥឡូវខ្ញុំពង្រីកបាក់នេះរបាំងការពារអញ្ចឹងនៅខាងក្រោយនេះវាមានក្លេវាពីរអញ្ចឹងបងប្អូនសោកអានេះមកនេះអានេះដំឡើងលើសោកចូលមកខ្ទាស់ជាមួយខាងក្រោយនេះមានកន្លែងខ្ទាស់ហ្នឹងខ្ទាស់អាហ្នឹងហើយច្បាច់ទៅចូលឡានេះបែរខ្លាំងទៅជាប់បាត់អញ្ចឹងបងប្អូនអាចដោះបានប្រើក៏បានតែខ្ញុំ recommend ប្រើទៅដំបូងយើងណាហើយ drone នេះនៅពេលយើងភ្ជាប់ជាមួយទូរស័ព្ទដៃយើងអាចមើលរូបភាពក្នុងកាមេរ៉ាវាបានហើយអានេះមាន sensor វា sensor ចុះក្រោមហើយឆ្វេងស្ដាំនិងបុកមានថាទៅពេលវារៀបបុកអីយើងស្រែកទៅយើងនិយាយថាឈប់អញ្ចឹងទៅវានឹងធ្វើការឈប់ហើយយើងអាចកំណត់ទៅក្នុងទូរស័ព្ទដៃបានសម្រាប់អឺការបុកបាក់អីចឹងណាហើយ drone នេះយើងអាចបត់បែតបានបើយើងដោះអានេះចេញយើងអាចបត់វាតូចហ្នឹងវាមានប្រអប់វាមក play ហ្មងយើងអាចបានហើយថ្មវាខាងក្រោយនេះបងប្អូនអាចនេះបើមើលបងប្អូនអាចសាកបានពេលអស់ថ្មយើងសាកទៅហើយនេះកន្លែងរុនសាកវានេះដូចនេះបងប្អូនអាចដូចនេះមកកាផ្លេគេឲ្យទាំងដូចទាំងថ្មទាំងអីមកកាផ្លេហើយនឹងរបាំងអីទូរវិសមកកាផ្លេកាលនេះដូចនេះខូចបងប្អូនអាចទិញបានបើទិញនៅហាងទូរស័ព្ទដូចជា1រៀលទៅ5000អញ្ចឹងណាហើយបើទិញខាងយើងគឺយើងក៏មានលក់ដែរយើងលក់តាជូនតា1 2000ទេអញ្ចឹងបងប្អូនអាចទិញខ្សែទុកទៅព្រោះយើងប្រើរហូតអានេះមិនងាយខូចទេ brand Xiaomi អញ្ចឹងយើងដាក់សោកថ្មចូលក្នុងនេះមកនេះនេះកន្លែងរុនភ្លើងណាហើយមាន sensor នៅក្រោមនេះនេះ sensor វានៅក្រោមនេះអញ្ចឹងអានេះក៏មាន sensor ដែរកាមេរ៉ា sensor កាមេរ៉ាប្រភេទ 4K រូបភាពច្បាស់ណាស់ហើយឥឡូវយើងបើកវានេះបងប្អូនអាចធ្វើការបើកចុចលើវាជាប់មកណាទាំងវាចេញនេះភ្លើងវាមានទាំងអស់បាទហើយដល់មកយើងយកនេះមកយើងដាក់ថ្មវាចូលទៅហើយយើងនេះកន្លែងដាក់ទូរស័ព្ទបងប្អូនដាក់ទូរស័ព្ទបានជាតាមទូរស័ព្ទក៏បានឬក៏មើលរូបភាពហោះហើរដល់ណាក៏បានបើបងប្អូនរៀនសារទេក៏បានប្រើវាក៏បានហើយនេះកន្លែងយើងបើកយើងបងប្អូនចុចបើកវា OK ឥឡូវខ្ញុំធ្វើកន្លែងមើលចុចបើកនេះមកនេះចុចជាប់ទៅបើកហើយអញ្ចឹងបន្ទាប់បើកអានេះហើយបើកអានេះតមកទៀតបងប្អូនត្រូវ activate វា activate វាគឺទាញមកនេះទាំងពីរនេះទាញនេះមកនេះឥឡូវខ្ញុំបិទសិនក៏បើនេះយើងទាញមកចែកឃើញទេទាញមកចែកដើម្បីបើកសោទាញចេះបើកសោអញ្ចឹងបើកហើយបើកសោអញ្ចឹងវាស្គាល់គ្នាពីរនេះវាស្គាល់គ្នាតែមកទៀតបងប្អូនធ្វើ activate ឲ្យវាដំណើរការទាញវាមកអញ្ចេះទាញចេះមកអានេះបើកសោអានេះ activate ឲ្យវាវិល OK ហើយវាវិលហើយនេះគឺលបឿនបើបងប្អូនហោះធម្មតាវាបាននាទីវែងហើយវាអឺការប្រើប្រាស់បានយូរតែបងប្អូនចុចអាហ្នឹងគឺដូចកុងទ័រយើងមួយកុងទ័រម៉ូតូអញ្ចឹងមួយកាន់តែលឿនសាំងកាន់តែស៊ីអឺថ្មអានេះក៏វាកាន់តែអស់ដែរលឿនហើយអានេះគឺត្រីស័យបងដ្រូនេះត្រីស័យហើយនេះគឺប៊ូតុងចុះចតដោយស្វ័យប្រវត្តិ OK ហើយនេះវាត្រឡប់ហើយនេះក៏ដូចគ្នាវាត្រឡប់ហ្នឹងហើយអានេះថតរូបថតអីនឹងមានរូបតាមហ្នឹងបងប្អូននេះរូបតាមហ្នឹងអានេះយើងអាចមួដោះចេញចូលបានតែនេះមួឲ្យស្រាប់ហើយកុំភ្លេចបងប្អូនដាក់ថ្មទៅវិជាកើតណា OK ហើយយើងអាចធ្វើការចុចហើយនៅដល់ករណីអស់ថ្ម OK ឥឡូវខ្ញុំបិទសិនចុចជាប់ទៅបិទនៅក្បាលវិញមានកន្លែងចុចករណីអស់ថ្មបងប្អូនដល់សាកកន្លែងមិញនេះដកចេញមកដល់សាកវាបានណានេះរុនសាកវានេះហើយសាកវាហើយយើងធ្វើការចុចដ្រូនមានតែប៉ុណ្្នឹងទេវាដូចអត់មានអីទេហើយតមកទៀតបងប្អូនចង់ភ្ជាប់ជាមួយទូរស័ព្ទដៃអត់ប្រើ tele ក៏បានយើងប្រើទូរស័ព្ទដៃបញ្ជាក៏បានអត់ពិបាកទេអញ្ចឹងយើងនៅក្នុងកាមេរ៉ាហ្នឹង drone ហ្នឹងវាមាននេះមានសភៅពីរពីរក្បាលអញ្ចឹងបងប្អូន scan មកបើក QR code មក OK QR code ទៅមកធ្វើការ scan បើបងប្អូនប្រើ iPhone យក iPhone scan មាន Android Android scan ទៅ OK scan ហើយយើងចុចលើហ្នឹងមករៀង slow អញ្ចឹងបងប្អូនយក Play Store នេះមកអញ្ចឹងវាលោតចូល Play Store ចូល Play Store យើង install មក OK install មក OK install ហើយចប់ទៅពេលចប់ហើយបងប្អូនចុចបើកមក open មកញ៉ែវាចេញកន្លែងនេះចេញកន្លែងហ្នឹងអឺបងប្អូន agree មកចុច agree តាមហ្នឹងមកញ៉ែតាមអញ្ចេះតែកន្លែងមុននឹងអឺអ្វីខ្ញុំ recommend នេះបងប្អូនមុននឹងចូលដល់បើកអាហ្នឹងបងប្អូនទៅបើកនេះសិនកុំឲ្យវាពិបាកបើក OK នេះ location បើក location បាទហើយវាអត់មិនត្រូវការបើក Bluetooth បើកទៅ location ទេតែមកធ្វើការបើកនេះហើយយើងចូលនៅកម្មវិធីហ្នឹងនេះវាចេញមកចេះអញ្ចឹងបងប្អូនត្រូវចុចលើ drone ហ្នឹងបើកភ្លើងវាបើកវាចុចវាជាប់មក OK បើកហើយបងប្អូនចុច start បាទឥឡូវយើងបែរមកចេះមកដើម្បីវាមានឬចេញមកអញ្ចឹងណាហើយបើកអញ្ចឹងហើយបងប្អូនចេញវាចាក់ចេញពីហ្នឹងមកទៅកន្លែង setting មើលឈ្មោះចឹងធ្វើការ search វាហើយបងប្អូនមើលឈ្មោះដែលចេញមកហើយកុំភ្លេចបងប្អូនអឺ Wi-Fi ដែលជាមួយនឹង drone នេះវាមានឈ្មោះនៅក្នុងក្រដាសអញ្ចឹងដើម្បីបាច់ក្រដាសហ្នឹងអញ្ចឹងបងប្អូនចាំឈ្មោះនៅក្នុងនេះក្នុងនេះគឺមានបង្ហាញឈ្មោះនេះកន្លែងបាំងមេដៃនេះណាមានឈ្មោះវាអញ្ចឹងបងប្អូនកន្លែងបាំងមេដៃហ្នឹងបងប្អូនរកឈ្មោះនៅក្នុងទូរស័ព្ទយើងនេះទៅ search ហើយអញ្ចឹងរកឃើញហើយបងប្អូនធ្វើការចុចវា connect មកចុចលើឈ្មោះហ្នឹងមកហើយវានឹងការ scan scan ហើយវាភ្ជាប់ដល់ពេលភ្ជាប់វាដាក់ connected connect ប៉ុន្តែអត់មានអ៊ីនធឺណិតទេអញ្ចឹងវាប្រាប់ថាអត់មានអ៊ីនធឺណិតទេអញ្ចឹងបងប្អូនទៅចូលទៅកាមេរ៉ាហ្នឹងវិញមកអញ្ចឹងយើងអាចធ្វើការនេះចុចលើកន្លែងនេះមកគឺមានតេលេបញ្ជា OK ហើយបងប្អូនអាចមើលតាមហ្នឹងទៅយ៉ានេះអាចបញ្ឈរក៏បានប្តីក៏បានហោះហើរតាមហ្នឹងបានអញ្ចឹងវីដេអូដូចជាអត់មានអីទេនេះនិមិត្តសញ្ញានេះចុងនេះគឺនិមិត្តសញ្ញាតេលេអញ្ចឹងយើងចុចអានេះយ៉ានេះចុចលើហ្នឹងមកចេញតេលេអញ្ចឹងយើងអាចបញ្ជាយើងមិនបាច់ប្រើនេះទេនេះមិនបាច់ប្រើនេះក៏បានដែរយ៉ាសុំនេះសិននេះយើងអាចបញ្ជាលើនេះបានឆ្វេងស្ដាំក្រោមបានយើងអាចបញ្ជាលើហ្នឹងបានហើយនេះរូបទី1នេះលើកដៃ2នេះ Victory នេះមានន័យថាបើបងប្អូនចុចលើអាហ្នឹងមកហើយលើកដៃ2ទៅវានឹងថតយើងនៅស្វ័យប្រវត្តិអញ្ចឹងយើងមិនបាច់ចុចដោះហត់ទេកាមេរ៉ារបស់ drone នេះវានឹងចាប់យកថតរូបភាពយើងនៅស្វ័យប្រវត្តិហើយនេះ zoom OK ហើយនេះអឺវាឈប់ហើយមកសញ្ញានេះរូបមនុស្សហើយមាន drone ដើរវាថាបងប្អូនចុចលើអាហ្នឹងមកហើយបងប្អូនដើរទៅណា drone វាហោះតាមយើងនេះអាហ្នឹងហោះតាមយើងហើយមួយនេះទៀតគឺឃើញសញ្ញានេះគេដាក់ចិត្តមកនេះអាសញ្ញានេះមានន័យថាបងប្អូនដើរគោលដៅនៅក្នុងទូរស័ព្ទយើងអញ្ចឹងវាហោះតាមហ្នឹងហើយដូចថាចុចកន្លែងនេះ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 ឲ្យវាទៅហ្នឹងទៅអញ្ចឹងវានឹងហោះទៅតាមហ្នឹងហ្នឹងអាសញ្ញានេះនេះនេះសញ្ញានេះហើយអនុសញ្ញានេះដូចជាវ៉ែនតាហ្នឹងហើយហ្នឹងសម្រាប់បងប្អូនមានអាវ៉ែនតាពាក់ទៅយើងមើលដូចយើងនៅក្នុងនេះចឹងមានថាយើងពាក់អាវ៉ែនតាហ្នឹងទៅអាហ្នឹងនៅខ្មែរមិនតមានលក់ទេខាងយើងអត់នាំចូលទេតម្លៃវាថ្លៃពេកវាចូល500ដុល្លារជាងអញ្ចឹងបើពាក់អាហ្នឹងទៅមានន័យថាដូចបងប្អូននៅក្នុងនេះចឹងនៅក្នុង drone នេះចឹងអញ្ចឹងវាថាយើងមើលពីក្នុង drone ចេញមកអាហ្នឹងវ៉ែនតាហ្នឹងហើយអានេះកន្លែង review នេះវាថានេះនេះដំក្បាលចុះក្រោមមើលណាដាក់ក្បាលចុះក្រោមអញ្ចឹងយើងកាលន័យថា drone យើងយើងបញ្ជាដល់កំពូលទៅយើងហោះឲ្យវាហោះអញ្ចេះអញ្ចឹងណាហោះអញ្ចឹងទៅយើងចុចវាដល់ក្បាលបានហ្នឹងហ្នឹងហើយដូចជាអត់មានអីទេអានេះកន្លែងតេលេមានអីហ្នឹងហើយនេះកន្លែងឈប់ឈប់វានេះអ ចឹងវានេះវីដេអូអីហ្នឹងតាមហ្នឹងហើយអត់អីមានពិបាកទេបងប្អូនរៀនស្រាវជ្រាវតាមហ្នឹងថែមណាហ្នឹងហើយអរគុណច្រើន។